ត្រីបើទុំធ្វើរបៀបនេះគឺមានរសជាតិឆ្ងាញ់ខ្លាំងមែនទែនរសជាតិបែបដិតជូរប្រៃផ្អែមហើយមានក្លិនឈ្ងុយខ្លាំងមែនទែនមកឈ្ងុយចេញពីខ្ទឹមសខ្ទឹមក្រហមហើយនិងស្លឹកខ្ទឹមហើយតែត្រីបើទុំហ្នឹងគេត្រូវជាមួយនឹងត្រីពងស្រួយឬក៏សាច់ជ្រូកស្ងោរអីក៏ត្រូវគ្នាដែរហើយសម្រាប់របៀបធ្វើទឹកត្រីបើទុំហ្នឹងធានាឲ្យថាបងប្អូនធ្វើញ៉ាំហើយគឺដឹងតែជាប់ចិត្តហ្មងដំបូងគេហ្នឹងគឺយើងយកបើទុំមកបងប្អូនលាងទឹកវាចេញពីប៊ីទឹកសិនមកហើយយើងត្រាំជាមួយទឹកក្តៅចោលប្រហែលជាខ្ទង់5នាទីសិនមកហើយគ្រឿងបន្ទាប់ទៀតគឺមានខ្ទឹមសហ្នឹងប្រើកាន់តែច្រើនកាន់តែឆ្ងាញ់ញ៉ាំហាន់វាជាដុំរៀងតូចៗល្មមអត់ស្ដាងពេកទេប្រហែលជា5-6កពឹកហើយសល់ពី3កពឹកទៀតយើងត្រាំវាបានដិតមកហើយបន្ទាប់មកទៀតនឹងយើងមានខ្ទឹមក្រហម4-10គូននំតូចៗហើយហាន់វាជាដុំល្មមដូចជាមួយខ្ទឹមសដែរហើយបន្ទាប់មកនឹងគឺយើងមានស្លឹកខ្ទឹមយើងហាន់វាជាកង់ខ្លីៗទាំងផ្នែកគល់ទាំងផ្នែកស្លឹកមកចំពោះម្ទេសវិញបងប្អូនដាក់ទឹកច្រើនតាមចំណង់ចំណូលចិត្តហើយបើទុំរបស់យើងបន្ទាប់ពីត្រាំទឹកក្តៅនឹងប្រហែលជាខ្ទង់5នាទីវាចាប់ផ្ដើមរីកសាច់យើងជ្រុំវាម៉ៃសាច់ហើយបងប្អូនយកកត្រងដែលមានកន្លែងយកអញ្ចឹងហើយយើងត្រងវាយកគ្រាប់យកអីចេញមកគឺវានៅសល់តែសាច់អំពើសតទេហើយមួយទៀតវាអត់មានកតិកទីអីជាប់ក្នុងនឹងអញ្ចឹងណាបន្ទាប់ពីយើងធ្វើគ្រឿងក្រៅរួចរាល់ហើយយើងមកដាក់ខ្ទះដើម្បីធ្វើទឹកអំពើទុំហ្មងដំបូងគេនឹងយើងដាក់ប្រេងឆាហើយពងខ្ទឹមសមុនគេខ្ទឹមសនេះគឺជាខ្ទឹមសដែលយើងបានច្រាំពី3កពឹសហ្នឹងបងប្អូនមានបាច់ចាំឲ្យក្រហមពេកទេមើលតែវាឡើងសបព្រឹងមួយល្មមគឺយើងដាក់ស្ករត្នោតចំពោះស្ករបើសិនជាបងប្អូនប្រើស្ករសគឺអត់សូវឆ្ងាញ់ទេបងប្អូនតើតែបានស្ករត្នោតអញ្ចឹងมันវាឈ្ងុយល្អស្ករហ្នឹងគឺយើងប្រើជាមួយ1ស្លាបព្រាបាយរាងកំប៉ុងយើងកូរស្ករជាមួយខ្ទឹមសហ្នឹងឲ្យវាឡើងរាងសបក្រហមមែនទេចាំយើងដាក់ទឹកបើទុំចូលទឹកបើទុំហ្នឹងដំបូងគេគឺខ្ញុំដាក់4ស្លាបព្រាបាយសិនបងប្អូនហើយបន្ទាប់មកយើងបន្ថែមទឹកត្រីចំពោះទឹកត្រីនេះគឺខ្ញុំដាក់4ស្លាបព្រាបាយដូចគ្នាបន្ទាប់មកយើងបន្ថែមប៊ីចេង1ស្លាបព្រាកាហ្វេហើយនិងម្សៅស៊ុបហ្នឹងចំនួន1ស្លាបព្រាកាហ្វេដែរយើងកូរគ្រឿងទាំងអស់ហ្នឹងឲ្យវារៀងរលាយចូលជាតិបន្តិចមកហើយចាំបន្ថែមទឹកចំពោះទឹកនេះគឺជាទឹកស្ងោរសាច់ជ្រូកបងប្អូនខ្ញុំដាក់វានឹងចំនួន2កូនវែកតូចហើយបងប្អូនអាចភ្លក់មើលហើយថែមថយគ្រឿងបានតាមចំណង់ចំណូលចិត្តចំពោះខ្ញុំហ្នឹងគឺខ្ញុំបន្ថែមទឹកអំពើទុំ1ស្លាបព្រាបាយទៀតរសជាតិប្រៃផ្អែមអីគឺត្រូវអស់ហើយចុងក្រោយបន្ទាប់ពីយើងភ្លក់មើលត្រូវគ្រឿងអស់ហើយបងប្អូនបិទភ្លើងហើយចាំបន្ថែមខ្ទឹមសខ្ទឹមក្រហមស្លឹកខ្ទឹមជាមួយនឹងម្ទេសដែលយើងបានហាន់ហើយស្រាប់ហ្នឹងដាក់វាបញ្ចូលមកបើសិនជាបងប្អូនបើកភ្លើងគឺធ្វើឲ្យម្ទេសរបស់យើងនឹងបាត់ក្លិនឈ្ងុយហើយវារលួយអស់អញ្ចឹងណាហើយក្នុងនោះខ្ញុំក៏មានជាម្ទេសអាយសាត់កិនមកដាក់ចូលជាមួយដែរដើម្បីឲ្យវាមានរសជាតិនឹងរៀងហឹរប្រហែលហើយសម្រាប់រសជាតិបើទឹកត្រីបើទុំនឹងគឺយើងយកវារៀងដិតបន្តិចបងប្អូនគឺដិតជូរប្រៃហើយនឹងផ្អែមហើយទឹកត្រីបើទុំនឹងគឺត្រូវខ្លាំងមែនតើជាមួយនឹងត្រីពងស្រួយឬក៏សាច់ជ្រូកដែលយើងស្ងោរសម្រាប់ត្រីនឹងបងប្អូនពងធ្វើម៉េចឲ្យបានស្រួយល្អមកកាន់តែស្រួយកាន់តែឆ្ងាញ់បើសិនជាត្រីនឹងអត់សូវស្រួយទេនៅរៀងស្រស់ញ៉ាំគឺអត់សូវឆ្ងាញ់ទេហើយចំពោះខ្ទឹមសខ្ទឹមក្រហមដែលយើងដាក់ចូលវិញញ៉ាំទៅអត់មានហាងទេបងប្អូនញ៉ាំប៉ះខ្ទឹមសខ្ទឹមក្រហមហ្នឹងគឺឆ្ងាញ់ខ្លាំងមែនតើហ្មងហើយក្លិនមកគេវិញគឺឡើងឈ្ងុយចេញពីខ្ទឹមសខ្ទឹមក្រហមម្ទេសអាយសាជាមួយនឹងស្លឹកខ្ទឹមដែលយើងដាក់ចូលហ្នឹងញ៉ាំជាមួយគ្នាទៅគឺត្រូវជាតិខ្លាំងមែនតើហ្មងហើយសម្រាប់បងប្អូនដែលចង់ញ៉ាំជាលក្ខណៈបាញ់ហយក៏បានដែរបងប្អូនគ្រាន់តែយកបាញ់ហយមកផ្ទាប់ជាមួយគ្នាមកគឺបាន